ថ្ងៃនេះជាថ្ងៃទី 27 ខែឧសភាឆ្នាំ 2021ខែឧសភាឆ្នាំ 2021នៅវេលានេះម៉ោង 7:00 ព.ម.ទីក្រុងម៉ុងរ៉េអាល់នៃប្រទេសកាណាដាមុនចាប់ដើមធ្វើការវិភាគសូមស្ដាប់ចម្រៀងវិបត្តិក្រុមជំនុំជើងថាស្មារតីយុវជននិងយុវតីខ្មែរដែលមានសម្លេងដូចតទៅនេះបាទ ក្រុមនេះជាអ្នកណាមកដល់ពេលនេះគ្រប់គ្នាសុទ្ធតែដឹងហើយថាពីដំបូងតាក្រៃថោងយកជើងលោកដាក់លើក្បាលហើយផ្សព្វផ្សាយថាលោកមានប្រជញ្ញរហូតដល់150ពីឆ្នាំរឿងនេះមិនមែនតាក្រៃថោងធ្វើតែម្នាក់ឯងទេបើតាក្រៃថោងធ្វើតែម្នាក់ឯងគ្មានអ្នកណាថតរូបឲ្យយើងមើលទេតែនេះគឺជាឈុតឆាកដែលគេរៀបចំឡើងទាំងទីតាំងទាំងសម្លៀកបំពាក់ទាំងប្លង់ថតគឺគេរៀបចំយ៉ាងល្អិតល្អន់មានបច្ចេកទេសច្បាស់លាស់បងប្អូនប្
ទៅជាងហើយក៏អស់ជាង 100,000 ទៅ 20,000
ជំនឿបណ្ដឹងសិនគឺតទៅទៀតសូមស្ដាប់ព័ត៌មាននិតតតងប្រទេសកម្ពុជាក្នុងរយៈកាលប្រមាណថ្ងៃកន្លងមកនេះពូកាបោះឆ្នោតក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌដែលតំណាងឲ្យវត្តមានសម្លេងគណៈបកប្រឆាំងឡើងវិញនៅក្នុងការគ្រប់គ្រងកម្រិតមូលដ្ឋានមួយនេះតែទោះជាយ៉ាងណាគណៈបកឆន្ទៈខ្មែររំពឹងថា អាចជាអាសនៈក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌស្របចន្លោះពី500និង600អាសនៈគឺប្រមាណជា13%នៃអាសនៈសរុបសំលូនានស្ដាប់បទសម្ភាសន៍បន្ថែមរវាងអ្នកស្រីសុជីវីជាមួយអគ្គលេខាធិការគណៈបកឆន្ទៈខ្មែរនិងជាសមាជិកប្រសិទ្ធិលោកកុងមូនីកាពីការយល់ឃើញក្នុងដំណើរការបោះឆ្នោតនេះដូចតទៅចាជម្រាបសួរអាដាមកុងមូនីកាពីចម្ងាយ ចាតើគណៈបកឆន្ទៈខ្មែរយល់ឃើញយ៉ាងណាចំពោះលទ្ធផលឆ្នោតដែលគណៈបកទទួលបានហើយតើគណៈបកពេញចិត្តទេឬក៏គណៈបកមានការជំទាស់ឬក៏មានគំនិតថាមិនយល់ស្របឬក៏យល់ស្របអីយ៉ាងម៉េចចាបាទចំពោះលទ្ធផលដែលយើងទទួលបានវាបំពេញតាមទំនឹងរបស់យើងបាទបំពេញតាមយើងហើយ
យើងដឹងហើយតែក្នុងតាមបទឆ្នាំនេះវាមានការទាញការលំលោមការបង្កប្រភេទមួយចំនួនការយន្តការនេះពុះបៃជនជាតិពីបៃជនមួយចំនួននៅតាមខេត្តជាបាត់ដំបងចាមហើយគឺតានោះគឺបានចាប់ខ្លួនបាទហើយស្នើហើយយើងឃើញថាទៅវាប៉ះពាល់ដល់បរិយាកាសមុនការបោះឆ្នោតនៅរហូតដល់តាមបោះឆ្នោតនេះអង្គបោះឆ្នោតមួយចំនួនមិនបានទៅបោះឆ្នោតដល់ពួកខេត្តផ្សេងៗគឺស្ដាយយើងទោះបីជាថាផលនេះយើងគិតថាវាអត់ទាន់ដោយការបន្តពីយើងប៉ុន្តែយើងនឹងបន្តអាចពិនិត្យមើលទៅតាមខេត្តមួយចំនួនទៀតដែលថាខេត្តខ្លះយើងបានទទួលបងយើងថាតែមានរបស់យើងនឹងបាក់បាក់ពីដឹកចំនួនដែលថាពាក់ព័ន្ធបញ្ហាលោកឬក៏ការតវ៉ានេះទីឆ្នោតអីតែអាចថាបន្តតែឬក៏ដូចថាមិនច្បាស់លាស់អញ្ចឹងណាវិស័យយើងជាតែពីដើមមកចំនួនបាទពីឆ្នាំហើយខ្ញុំគិតថាយើងនៅរងចាំមើលលទ្ធផលវិលឡាយថាទៀតបាទនៅពេលដែលលទ្ធផលនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌនេះអាចដល់បានលើកឡើងថាមិនជាបានទៅតាមការរំពឹងទុកនោះថាតើបណ្ដាលមកពីមូលហេតុអ្វីខ្លះហើយគណៈបកឆន្ទៈខ្មែរនឹងរៀនសូត្របានអីខ្លះពីការបោះឆ្នោតនេះបាទយើងឃើញថាទី1អង្គបោះឆ្នោតរបស់យើងនៅភាគច្រើននៅមានភាពស្មោះត្រង់ហើយគោរពទៅតាមសេចក្តីណែនាំរបស់គណៈបកគោរពទៅតាមលក្ខន្តិកៈរបស់គណៈបកគ្រឿងទៀនដែលអរិមកគ្រប់គ្រងគណៈបកឆន្ទៈខ្មែរហើយយើងទទួលបានសម្លេងភាគច្រើនដោយតែអ្វីជាការណែនាំប៉ុន្តែក៏យើងក៏សង្កេតឃើញថាដំណើរការទាំងមូលការបំពេញបំភៃនៅតែមានចំពោះអង្គបោះឆ្នោតរបស់យើងហើយអង្គបោះឆ្នោតរបស់យើងមួយចំនួនថានៅមានការប្រៃខ្លាចហើយត្រូវបង្ខំចិត្តមិនអនុវត្តទៅតាមការណែនាំរបស់គណៈបាទបើទោះជានោះវិជាសិទ្ធិសេរីភាពរបស់គាត់ប៉ុន្តែយើងតែមានការសោកស្ដាយដែលថាពួកគាត់មិនបានរក្សានៅក្រុមហ៊ុនរឿងរំចាយជាមួយគណៈបាទព្រឹងទៀនដូច្នេះហើយការបោះឆ្នោតនេះបង្រៀនយើងបានច្រើនថាពីអ្វីដែលយើងត្រូវធ្វើតទៅមុខទៀតនោះគឺការរួមកម្លាំងគ្នាកាន់តែរឹងមាំទៅនៃអ្នកជាតិតៃនោះទើបយើងអាចរក្សាបាននៅគោលដៅរបស់យើងហើយយើងអាចឈានទៅដល់គោលដៅរបស់យើងតាមតែឆាប់កាលណាយើងមិនមានសន្តិភាពកាលណាយើងនៅតែមានភាពឃ្លៀងឃ្លោងនៅតែមានភាពទន់ជ្រាយនោះយើងមិនអាចទៅដល់គោលដៅរបស់យើងបានទេអាយដាមយើងដឹងទាំងអស់គ្នាថាគណៈបច្ឆន្ទៈខ្មែរមានអង្គបោះឆ្នោតគឺគណៈបភ្លឹងទៀនហើយស្របពេលគ្នានឹងក៏មានគណៈបប្រឆាំងមួយទៀតមកឈរឈ្មោះដែរនោះគឺគណៈបកម្លាំងជាតិតើគណៈបច្ឆន្ទៈខ្មែរមានគោលបំណងឬមានគំនិតយ៉ាងណាទេតទៅទៅនឹងគណៈបកម្លាំងជាតិនឹងថាតើអាចមានការរួមរំគ្នាអាចបន្តពីឆ្លងកាត់បទពិសោធន៍ការបោះឆ្នោតនៅថ្ងៃម្សិលមិញនេះបាទចំពោះគណៈបព្វទានចំពោះគណៈបច្ឆន្ទៈខ្មែរដែលជាគណៈបព្វនៅក្នុងសម្ព័ន្ធភាពធ្វើទៅអនាគតយើងតែងតែបើកចិត្តពលីហើយយើងតែងតែបើកទ្វារចំហចំពោះសម្ព័ន្ធភាពធ្វើទៅអនាគតរបស់យើងដើម្បីទទួលយកអ្នកប្រជាទឹកដីផ្សេងផ្សេងទៀតដែលមានបំណងចង់ឲ្យប្រទេសកម្ពុជាយើងមានលទ្ធិប្រជាទឹកដីសេរីពលបាក់ពិតប្រាកដនឹងមកចូលរួមដើម្បីយើងតតាមដល់កម្លាំងអ្នកប្រជាទឹកដីបានក្នុងមកដូច្នេះហើយខ្ញុំអត់ថាតរាមណានេះនយោបាយដែលតាំងខ្លួនជាអ្នកប្រជាធិបតេយ្យលុបបំបាត់ចោលនូវភាពរឹងរូសលុបបំបាត់ចោលនៅរបៀបធ្វើនយោបាយដែលជួចចិត្តលៀតផ្ោះគ្នាឬក៏មានការតង់ស្ដាយគ្នាធ្វើឲ្យអ្នកប្រជាធិបតេយ្យបាក់បាក់គ្នាពួកតាជំរុញចោលនៅអ្វីដែលយើងធ្លាប់មានហើយធ្វើយ៉ាងណាបង្កើនតសាភិភាពទាំងឡាយវិញតាមប្រីអរិកជាយើងទទួលបានរដ្ឋាភិបាលទៅតែមួយបន្តតែក្រៃពីនេះគឺត្រូវតែពង្រឹងចំហស្មារតីរបស់ខ្លួនព្រោះថាអ្នកដែលបានមកចូលរួមជាមួយគណៈបកឬទានក៏ដោយគណៈបកក្រៃរដ្ឋាភិបាលហើយទទួលបានការគាំទ្រពីប្រជាពលរដ្ឋអត់ខ្លាចទៅជាក្រុមប្រសាទជាប់តាមនោះគឺសិតតែទទួលពីតាមទីប្រជាពលរដ្ឋក្នុងការពង្រឹងនៅលទ្ធិជាតិនៅក្នុងក្រៅជាតិក៏ដូចជានៅក្នុងជាតិ
ចាសសូមអរគុណច្រើនអាយដាមគុងមូនីកាដែលបានផ្ដល់សម្ភារចាស់ជម្រាបលីអាយដាមត្រឹមប៉ុណ្ណេះចាបាទបាទអរគុណច្រើនបាទលោកនេះទីមួយត្រីលោកនេះទៅបានស្ដាប់បទសម្ភាររវាងអ្នកស្រីសុជីវីជាមួយអគ្គលេខាធិការនិងជាសមាជិកប្រសិទ្ធិគណៈបកចន្ទៈខ្មែរលោកគុងមូនីកា ពីការយល់ឃើញក្នុងដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សានីតិខេត្ត មកកដាខុសច្បាប់អញ្ចឹងហើយគោជបមិនដាក់ទណ្ឌកម្មគោជបរដាក់ទណ្ឌកម្មអ្នកដដើពំភិតបំភ័យដើអូសទាញគេយក ប៉ាប់ជាជននៅទៅយ៉ាងអ្នកដែលខ្លួនកាន់អំណាចហើយនៅខ្លួនធ្វើប្រទេសប្រាសអឺធ្វើខុសនៅតែខុសដដែលបើ លើតែមុនបោះឆ្នោតលើតែបញ្ហាដែលប៉ាវិជ័យជួនបង្កើតឡើងទាំងអស់ពូឥឡូវស្ដាប់តទៅទៀតអឺតចុះអ៊ីលោកឈឹមផាវរុនថ្លែងប្រាប់អ្នកសារព័ត៌មានកាលពីបញ្ចប់កិច្ចប្រជុំជាមួយគណៈបកទាំង 9 ប្រជុំលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានលើកឡើងពាក់ព័ន្ធនឹងគម្រោងប្រជាជាតិហ្វូណននេះថានឹងប្រើប្រាស់ទម្រង់ BOT ដោយផ្ដល់សិទ្ធិដល់ម្ចាស់ទុនកាន់កាប់ 100% ក្នុងនោះក្រុមហ៊ុនខ្មែរក៏ត្រូវបានលើកតម្កើងឲ្យមានការចូលរួមចំនួន 61% ក្នុងចំនួន 51% នៃទុនសរុបចំនួន 1700 លានដុល្លារក្នុងគម្រោងប្រជាជាតិហ្វូណនដែលលោកហ៊ុនម៉ាណែតបានលើកឡើងក្នុងកិច្ចប្រជុំនេះគឺស្មើនឹង 867 លានដុល្លារវិទ្យុអធិស្ឋៃមិនអាចតាក់ទងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកឈឹមផាវរុនដើម្បីសុំការបកស្រាយជុំវិញរឿងនេះបានទេនៅថ្ងៃទី 25 ខែឧសភា ទូយ៉ាងណាប្រធានប្រតិភិលោកហ៊ុនសែនកាលពីថ្ងៃទី 26 ខែមេសាបានប្រកាសដោយសុតិធានិយមថាកម្ពុជាត្រូវតែសាងសង់ប្រជាជាតិហ្វូណនឲ្យបានទោះបីជាកម្ពុជាមិនអាចរកទុនពីបរទេសមកវិនិយោគក្តីក៏កម្ពុជាត្រូវរកទុនក្នុងស្រុកតាមរយៈក្រុមអង្គការនិងអ្នកមានធនធានឲ្យមកចូលរួមជាប្រេតមួយនេះ អ្នកតាមដានភូមិសាស្ត្រនយោបាយតំបន់អាស៊ីអាគ្នេយ៍និងប៉ាស៊ីហ្វិកលោកសេងវ៉ាន់លីយល់ឃើញថាការសាងសង់ប្រជាជាតិហ្វូណនដោយប្រើប្រាស់លុយរបស់អ្នកវិនិយោគក្នុងស្រុកលើពី 66%នេះអាចនឹងបំរើឲ្យវិស័យយោធាចិនទន្ទឹមគ្នានេះលោកក៏បានលើកឡើងថាការផ្លាស់ប្តូរឲ្យក្រុមហ៊ុនវិនិយោគក្នុងស្រុកចូលរួមដាក់ទុនជាប្រេតមួយនេះហាក់មានភាពច្របូកច្របល់និងអាចធ្វើឲ្យក្រុមហ៊ុនរបស់បរទេសឆ្លៀតឱកាសកេងចំណេញតាមរយៈការបង្កើតក្រុមហ៊ុនក្នុងស្រុកដើម្បីបានសិទ្ធិបដាក់ទុន
យើងគួរតែសិក្សាដែរដោយសារតែវាអាចមានចរន្តកាប់ប៉ុណ្ណាលៀងលួយនឹងកាត់ឡើងខ្ញុំគិតថារដ្ឋាភិបាលគួរតែមានភាពប្រុងប្រយ័ត្នគឺត្រូវតែគ្រប់ផលិតទៅលើប្រភពលួយរបស់ក្រុមហ៊ុនក្នុងស្រុកដែរថាពិតជាក្រុមហ៊ុនដែលវិនិយោគដោយអ្នកវិនិយោគិនផ្នែកប្រកបឬក៏ក្រុមហ៊ុនបង្កើតឡើងគាត់ដូចជាក្រុមហ៊ុន proxy របស់ក្រុមហ៊ុនបរទេសហើយយកប្រជាជនកម្ពុជាឈោះឈ្មោះតែប៉ុណ្ណោះទេអញ្ចឹងរដ្ឋគួរតែបើកការដេញថ្លៃឬក៏ដេញគម្រោងនោះមានដំណោះស្រាយកន្លងមករដ្ឋាភិបាលកម្ពុជាធ្លាប់លើកឡើងថានឹងអនុញ្ញាតឲ្យក្រុមហ៊ុនគ្រប់គ្រងដែលរត់អំណាចចិនឈ្មោះ China Road and Bridge Corporation សាងសង់គម្រោងប្រជាជាតិនេះក្រោមកិច្ចព្រមព្រៀងសាងសង់ប្រតិបត្តិនឹងផ្ទេរឬ BOT ដែលមានរយៈពេល50ឆ្នាំគម្រោងដែលមានតម្លៃ1700លានដុល្លារអាមេរិកនេះគ្រោងនឹងបើកការដ្ឋានសាងសង់នៅចុងឆ្នាំ2024ហើយនឹងបញ្ចប់ត្រឹមឆ្នាំ2028ដោយតភ្ជាប់ផ្លូវទឹករវាងទន្លេទៅកាន់សមុទ្ររបស់កម្ពុជានិងឆ្លងកាត់ខេត្តកណ្ដាលតាកែវកំពតនិងកែបដែលមានប្រវែងប្រមាណ180គីឡូម៉ែត្រចាននាងខ្ញុំមកសុធានីវិទ្យុអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីតាក់ទងនឹងគម្រោងព្រែកជីកហ្វូណននេះដែរបាទប្រធានប្រសិទ្ធភាពលោកហ៊ុនសែនបានបង្ហោះសារនៅលើគណនី Facebook របស់លោកនៅថ្ងៃទី25ខែសីហានេះដោយបដិសេធថាលោកមិនបានបញ្ជាឲ្យមានបើកការដ្ឋានសាងសង់ព្រែកជីកហ្វូណនដែលជួបនោះឡើយដោយលោកហាងថាការបើកឲ្យដំណើរការការដ្ឋានសាងសង់ព្រែកជីកហ្វូណនគឺជាសិទ្ធិបាច់មុខរបស់នាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបាទការបង្ហោះសារបដិសេធរបស់លោកហ៊ុនសែននៅពេលនេះគឺក្រោយពីមានការរិះគន់ថាលោកហ៊ុនសែនបានចេញមុខបដិញ្ញាចិត្តសាងសង់ព្រែកជីកហ្វូណនបើទោះបីជាគម្រោងមួយនេះត្រូវបានភាគីវៀតណាមបង្ហាញការមិនពេញចិត្តនិងលើកឡើងពីបញ្ហាផលប៉ះពាល់បរិស្ថាននិងបំរើឲ្យវិស័យយោធាចិនយ៉ាងណាក្តីបាទលោកហ៊ុនសែនបានបញ្ជាក់នៅលើគណនី Facebook ថាការបង្ហោះសាររបស់លោកគឺជាការស្រាយបំភ្លឺដើម្បីកុំឲ្យមានការភាន់ច្រឡំពោលគឺមិនព្រួយអង្គុយបោកផ្សែងបាទទោះបីជាលោកហ៊ុនសែនបង្ហោះសារលៀងខ្លួនបែបនេះក្តីក៏កាលពីថ្ងៃទី16ខែឧសភាការចេញមុខបានបញ្យល់ថាការចេញមុខបានចេញមុខបាទការចេញមុខបញ្យល់ជាថ្មីពាក់ព័ន្ធនឹងគម្រោងប្រជាជនហ្វូណនដោយសារលោកមើលឃើញថានៅតែមានការថាអធិប្បាយអវិជ្ជមានអំពីគម្រោងសាងសង់ព្រែកជីកហ្វូណនមួយនេះជាពិសេសនោះគឺការបន្តអធិប្បាយអំពីការប្រើប្រាស់ព្រែកជីកសម្រាប់បម្រើផលប្រយោជន៍យោធាចិនបាទជាងនេះទៅទៀតលោកហ៊ុនសែនដុតបញ្ឆេះឲ្យខ្លាចជាចលនាជាតិនិយមប្រឆាំងនឹងការជំទាស់របស់វៀតណាមថែមទៀតក្នុងការសាងសង់ព្រែកជីកមួយនេះបាទក៏ឡងទៅក្រុមអ្នកវិភាគមួយចំនួនបានលើកឡើងថាការបំផុសគំនិតជាតិនិយមមួយនេះគឺជានយោបាយប្រជាភិធដ្ឋរបស់តកោហ៊ុននិងគណៈបកប្រជាជនកម្ពុជាដើម្បីគេចំណេញនយោបាយតែប៉ុណ្ណោះកម្មវិធីវិទ្យុអេស៊ីស្រីសម្រាប់ទូរស័ព្ទដៃអាចឲ្យលោកអ្នកនាងអានអត្ថបទទស្សនាវីដេអូនិងស្ដាប់ការផ្សាយផ្ទាល់ដោយឥតគិតថ្លៃនិងដោយគ្មានការរំខានដើម្បីអាននិងទស្សនាមេតិកាថ្មីថ្មីពីវិទ្យុអេស៊ីស្រីលោកអ្នកនាងគ្រាន់តែចុចបាល់កម្មវិធីរបស់ VTU Asia សេរីដែលបានដំឡើងរួចរាល់លើទូរស័ព្ទដៃរបស់លោកអ្នកនាងប្រសិនបើលោកអ្នកនាងចង់ស្ដាប់ការផ្សាយផ្ទាល់ឬការផ្សាយចាស់ចាស់សូមចុចលើប៊ូតុងរូប VTU ដែលស្ថិតនៅផ្នែកខាងក្រោមនៃកម្មវិធីជាការស្ដាយបាទលោកនាងកញ្ញាជាទីមេត្រីជាបន្តទៅទៀតនេះយើងនៅមានសេចក្តីរាយការណ៍មួយទៀតរបស់លោកយ៉ងចតារាដែលនិយាយអំពីប្រពន្ធលោកនេះណាសោកស្ដាយដែលមន្ត្រីនាយកដ្ឋានពន្ធនាគារមិនផ្ទេរប្តីលោកស្រីពីពន្ធនាគារតាពាំងផ្លុងនៅខេត្តត្បូងឃ្មុំមកពន្ធនាគាររាជធានីភ្នំពេញវិញបាទការលើកឡើងបែបនេះគឺបន្ទាប់ពីលោកស្រីទើបតែទទួលបានលិខិតឆ្លើយតបបញ្ជាក់ពីអគ្គនាយកដ្ឋានពន្ធនាគារថាបានផ្ទេប្តីលោកស្រីបកឃុំខ្លួននៅពន្ធនគារព្រៃសររាជធានីភ្នំពេញនោះឡើយដោយសារតែជួនជាប់ឃុំរូបនេះមិនគោរពតាមបទបញ្ជាផ្ទៃក្នុងពន្ធនគារបាទយើងប្រកល់នាទីនេះជូនដល់លោកយ៉ងចន្ទរារៀបការអំពីរឿងនេះជូនលោកនាងដូចតទៅស្របពេលដែលអ្នកជំនាញកសិកម្មលោកនីណាក់នឹងឡើងសវនាការនៅថ្ងៃទី27ឧសភាទៅតាមការកោះហៅរបស់តុលាការកំពូលនោះ
អគ្គនាយកដ្ឋានពន្ធនាគារក៏បានចេញលិខិតបដិសេធសំណើសុំផ្ទេរកន្លែងឃុំខ្លួនលោកពីពន្ធនាគារត្រពាំង plong មកឃុំខ្លួននៅពន្ធនាគារព្រៃសររាជធានីភ្នំពេញវិញដែរកាលពីថ្ងៃទី20ឧសភាអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃបានចេញលិខិតបដិសេធសំណើរបស់មេធាវីលោកនីណាក់ដែលស្នើសុំបដូកន្លែងឃុំខ្លួនលោកពីមណ្ឌលអប់រំកាយប្រែទី3ទៅឃុំខ្លួននៅមណ្ឌលអប់រំកាយប្រែទី1អគ្គនាយកដ្ឋានពន្ធនាគារបញ្ជាក់ថាការបដិសេធនេះគឺដោយសារតែអំឡុងពេលជាប់ឃុំនៅមណ្ឌលអប់រំកាយប្រែទី1លោកនីណាក់មិនបានគោរពទៅតាមបទបញ្ជាផ្ទៃក្នុងរបស់ពន្ធនាគារហើយអគ្គនាយកដ្ឋានពន្ធនាគារបានចោទប្រកាន់លោកនីណាក់ថាបានញុះញង់ជនជាប់ឃុំដទៃទៀតបង្កជាបាក់ពួកធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសណ្តាប់ធ្នាប់ក្នុងពន្ធនាគារប្រពន្ធរបស់លោកនីណាក់លោកស្រីសុកស៊ីណែតប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី25ឧសភាថាការបន្តគុំខ្លួនប្តីរបស់លោកស្រីនៅពន្ធនាគារត្រពាំង plong នៅខេត្តត្បូងឃ្មុំនេះគឺជាការធ្វើទុកបុកម្នេញនិងជាការដាក់សម្ពាធទៅលើអ្នកជាប់ឃុំមនសិការលោកស្រីទទូចឲ្យមន្ត្រីអគ្គនាយកដ្ឋានពន្ធនាគារយកប្តីរបស់លោកស្រីមកឃុំខ្លួននៅពន្ធនាគារភ្នំពេញវិញដើម្បីស្រួលទៅដល់ការឡើងសវនាការនិងងាយស្រួលសម្រាប់ក្រុមគ្រួសារទៅសួរសុខទុក្ខពិតជាទទួលយកបានវាអយុត្តិធម៌សម្រាប់គាត់ហើយនឹងក្រុមគ្រួសារដូចជាបងជាប្រពន្ធអញ្ចឹងណាគឺថាយើងរស់នៅក្នុងពិធដំបូលនៅក្នុងសម្បូរសន្តិភាពប៉ុន្តែពេលមានរឿងយើងរោអ្នកជនបង្កមិនឃើញហើយទោះជនបង្កមិនឃើញហើយគាត់ទៅថាគាត់បញ្ចេញទស្សនៈទៅខ្លួនលើបណ្ដាញសង្គមគាត់ត្រូវបានចោទប្រកាន់ថាគាត់ក្រមអត់យល់ញោមអរិយការគេអីអញ្ចឹងហ្នឹងគឺបងយល់ថាវាអយុត្តិធម៌កាលពីថ្ងៃទី5មករាជាក្រុមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកញឹមពិសាលបានសម្រេចឃុំខ្លួនអ្នកជំនាញកសិកម្មនិងជាអ្នករិះគន់ភាពអសកម្មរបស់មន្ត្រីរដ្ឋាភិបាលគឺលោកនីណាក់នៅពន្ធនាគារព្រៃសរឬមណ្ឌលអប់រំកែប្រែទី1ពីបទមិនរៀងចាលនៅក្នុងបទមជ្ឈិមបន្ទាប់ពីការបដិសេធទោសបទមជ្ឈិមបរិហាកេរ្តិ៍ជាសាធារណៈនិងញុះញង់ឲ្យមានការរើសអើងក្រុមមិនដឹងរបស់លោកហេងសួរដែលជារដ្ឋមន្ត្រីក្រសួងកាយងារពាក់ព័ន្ធទៅនឹងការបញ្ចេញមតិរឿងរដ្ឋាភិបាលកាត់ដីចំនួន91ហិកតានៅខេត្តកំពតឲ្យទៅបុគ្គលឈ្មោះហេងសួរឆ្លើយតបទៅនឹងរឿងនេះអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកនុតសវណ្ណាថ្លែងថាការបដិសេធមិនបញ្ជូនលោកនីណាក់មកឃុំខ្លួននៅពន្ធនាគារព្រៃសរនៅរាជធានីភ្នំពេញនេះគឺដោយសារតែលោកនីណាក់ប្រាពាក្យសម្ដីមិនសមរម្យពីសម្ដីគាត់អីខ្លះហ្នឹងវាធ្វើឲ្យមានបញ្ហាដែរការនិយាយសៀតសងអីចឹងទាំងទៅយើងក៏គិតថាវាអាចបង្កឲ្យមានបញ្ហាដែរនៅពេលដែលគាត់ប្រើវោហារស័ព្ទមួយចំនួនដែលវាមានចេតនាឬក៏បង្កប់អត្ថន័យធ្វើឲ្យមានបញ្ហានៅក្នុងពន្ធនាគារតើតោងទៅនឹងរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាយល់ថាការបន្តឃុំខ្លួនលោកនីអ្នកនៅពន្ធនាគារនៅខេត្តត្បូងឃ្មុំនេះគឺជាការបង្កផលលំបាកដល់ដំណើរការកាត់ក្តីពីព្រោះសំណុំរឿងរបស់លោកនីណាក់ត្រូវបន្តនីតិវិធីនៅតុលាការភ្នំពេញលោកស្នើឲ្យតុលាការដោះលែងលោកនីណាក់ឲ្យមានសេរីភាពឡើងវិញដើម្បីបញ្ជាការរិះគន់ពីសហគមន៍អន្តរជាតិខ្ញុំគិតថារឿងដែលលើកឡើងនេះហាក់បីដូចជាវាមិនមានលក្ខណៈសមហេតុផលទេយើងមើលឃើញអំពីការដែលធ្វើទុកបុកម្នេញទៅលើគាត់ហ្នឹងវាមើលទៅវាមានរូបភាពច្រើនជាងណាការដែលបង្ការការដឹកការពីពួកថានៅក្នុងពន្ធនាគារគឺមានមន្ត្រីពន្ធនាគារយាមកាមដិតដល់មិនអាចទៅធ្វើបានទេតុលាការកំពូលនិងបាក់សវនាការក្នុងសំណុំរឿងស្នើសុំនៅក្រៅឃុំរបស់លោកនីណាក់ពាក់ព័ន្ធទៅនឹងបទចោទប្រកាន់ការមិនរៀងចោលក្នុងបទមជ្ឈិមបន្ទាប់ពីការផ្ដន់ទទួលបទមជ្ឈិមបរិហាកេជាសាធារណៈនិងញុះញង់ឲ្យមានការរើសអើងនៅថ្ងៃទី27ឧសភាខាងមុខប្រពន្ធរបស់លោកនីណាក់លោកស្រីសុកស៊ីណែតយល់ឃើញថានេះគឺជារឿងអយុត្តិធម៌និងមិនអាចទទួលយកបាននោះឡើយដែលតុលាការមិនបានចាប់ជូតបង្កដែលវាយប្តីរបស់លោកស្រីបៃក្បាលបែរជាចាប់ប្តីរបស់លោកស្រីដាក់ពន្ធនាគារថែមទៅទៀតកន្លងទៅសហគមន៍ជាតិនិងអន្តរជាតិទីគុណថាការឃុំខ្លួនលោកនីណាក់គឺជាការធ្វើទុកបុកម្នេញជាប្រព័ន្ធលើអ្នកដែលហ៊ានបញ្ចេញមតិរិះគន់រដ្ឋាភិបាលដែលទង្វើនេះឆ្លុះបញ្ចាំងថារដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតកំពុងដើរតាមគន្លងដឹកនាំតាមបែបផ្ដាច់ការដោយឪពុករបស់លោកគឺលោកហ៊ុនសែនតាមរយៈការរដ្ឋបិទទៅលើសិទ្ធិសេរីភាពបញ្ចេញមតិខ្ញុំយ៉ងច័ន្ទតារាវិទ្យុអាស៊ីសេរី Washington គាត់នៅបញ្ចេញមតិចាប់គេដាក់គុកមិនរៀងចាលធ្វើឲ្យអធិពលដល់អ្នកដទៃទៀត
vừa không yên tới chỉ ca bật đất chỉ ca chót bật đất xót xa à, nẹ chót này khang tờ lá ca năng chót bật đất xót xa tôi thấy tớ đọc lên có chảnh vừa ọt vang ca thế hô rương hay rô rương tiết còn bật chênh một tệ không bộ vừa đôi dù ọt cha đấy bộ tờ lá ca này bộ ọt mình cái cầm nứt nè trên mặt tay nó cái vô cái nứt nè trên mặt tay ở cái máy cái tăng mua một cái thưa ở khối biết biết rồi đó nè rồi tay tiếp theo cái nguyên nguyên tê chỉ cà phê đất trâu nó chỉ cà phê đất sốt sàn á à phụ thà là cà này ọt phom chốt ông bừa cọ bọc luôn để chơi trâu kì chạm hơi chạm tiếp nó cái máy chế rồi đường mình chết ở tế chết không ai sợ rương tại bố tại không ai đâu vừa ăn mình tự hưởng bò tế thì rương bồi không ai đâu trong hot chiêm không ai đâu vừa ăn bên cầm nít bị cha na ở mót chót đằng tùng ngon nữa cháu nãy cháu đôi chân mình tế nó mới cầm nít vậy mới cầm nít lọ tế cái đôi lọ về mình trong lọ sao bộ phải cao này chiếm sẽ phụ thờ la ca này trâu từ từ chúng mình ra được khỏi mình trâm ta ở nơi cả khốn mới ở đó lên mong bộ khuyên tốt ấy thế và luôn chào thế từ đó lên có tự chỉ giang bình nhập để chim lên ca kháng ca sĩ cam mới vào bộ về đối mình khuyên lại nào thu sra lúc lấy lên bên sự là thô trâm tới vấn đề trái trâm tới miền hải miền phó là thế chỉ ca chót và rương và đất xuất sản rương và đất chưa chưa là và đất năng đã mới mua bằng cách kê như vậy chứ và đất tự cho rồi vụ tờ la cá tới tệ bị cha na là với nhờ vô dụt thì thôi chung nẹ rong cổ còn mọi thì nẹ rong cổ hay chứ là và to thơ bạp cái này to tiệt ai si bẹ khai rẽ ở đó yết thì thoát đâu chỉ rẽ sao, bỏ lời chân sập to là tiệt. Nâng nẻ nôm bẹ cơ xuông rịp chấm đàn đây nữa cơ rụp đi dạy cầm nâng xâm nóng lột xanh lột bàn tế nơi tháng ngày tìm một phái phạm khai ủ sập hía đôi tù rửa sạp châu tại khám miên nẻ tà tùl. Bà thêm mê chèm một đôi bà chìa bà rốt đâm bày ạ phí vót nâng xoắn tịp hiếp lục dương công ến bà vật sưu ạ xì xì rây nơi tháng ngày tìm một phái phạm khai ủ sập hía thá. Bà xanh bà bà chìa bà rốt chụp rương ạ dự tì thò nô. Bộ quát miên sật tò xù mật tệ bằng tò tiết, đam bay tiêm tìa dự tỷ thoa nâng xâm nông xâm rộng. Lột thá ra thà phì báo, đa tù nị tì khăn nông ca xâm rộp xâm rùa, đam bay ca phìa phòl bà giáo tiàng phía kì bà rốt nâng nẹ vi nị dốt. Vẫn tái, có trời thăng thlành ở xâm áp hiệp khăn nịa đáy, đôi thơ giang nà cùng ai bà chì bà rốt khát bóng chán, nâng bác bọt đò chì bà phép ra bác bộ quát. ហើយនៅជាមទៅមិនក៏មកជាប្រវត្តិគ្នាថាបងច្រើនពេកបាទអញ្ចឹងគេខាបងច្រើនពេកទៅគ្នាក៏ពិបាកដែរបាទហើយអ្នកខ្លះហ្នឹងគឺលុយដែលគ្នាយកមកបងហ្នឹងក៏ខ្ចីគេផងអីផងហ្នឹងបាទអញ្ចឹងបើគ្នាយកទៅសងគេក៏សងវាមួយដែរហើយក៏អាចថាកាត់ថយបំណុលបានបន្តិចបន្តួចប៉ុណ្្នឹងទេបាទមើលទៅអស់រយៈពេលជិត 1 ឆ្នាំមកហើយដែលក្រុមអតិថិជនរងគ្រោះពីការបងរំលោភផ្ទះពីអ្នកឧញ្ញាហុងពីវជាង200នាក់ ban chân tàu và sạt sỏi như được đầm nọ sải, nâng ban đã nhặt từ cướp thả ban bẹp bốn, vận tài ra hồn một đòn bên này, ắt tại thị trấn mùi chùm nún, nơi bùm toàn miền đầm nọ sải sầm rôm, sầm rập bụi quan ưu tế, ra hồn đòn miền cà prà pram bờ hàng xa, cà chập khốn, nâng cà không khốn tự rận mẹ nơi bùn tình kia, khăn nã ắt tại thị trấn mùi chùm nún, lệ khốn cây cỏ, bắt bằng tè sầm bái, nâng chùm bẹp bùm nọ tình kia vận cò. Nhóm khăn lẽ cả ná, vật siêu ạ xì xì rây. Nè rôn cổ tôi chỉ
អ្នកដែលត្រឹមត្រូវទៅជាអ្នករងគ្រោះវិញបងហើយពួកក្រុមហ៊ុនដែលធ្វើខុសអត់ដាក់ទោសបងអត់ដាក់ទោសអត់ទោសអ្នករងគ្រោះទៅវិញបងហ្នឹងពួកតុលាការខ្មែរហ្នឹងមិនដឹងយីគឺដើរផ្លូវស្អីទៅដើម្បីអីវាធ្វើអញ្ចឹងនឹងពួកបងទោះមានហេតុមានផលខ្លះគឺស្ដាប់ទៅគឺសំរុំមកតុលាការកាត់ក្តីសំរុំទៅនឹងគេអស់ចិត្តប៉ុន្តែកាត់ក្តីនេះអត់សំរុំយូរយូរអ្នករងគ្រោះទៅជាប់គុកវិញព្រោះក្រុមហ៊ុនដែលបើអំពើទុច្ចរិតទៅជានៅមានសេរីភាពម្ដងពួកតុលាការនោះយកលុយគេបែបម៉េចស៊ីសំណូកបែបម៉េចតុលាការស៊ីសំណូកអានឹងអត់យុត្តិធម៌ទេគឺថាអានេះត្រូវទៅជាខុសហើយអយុត្តិធម៌ជួនប្រជារាស្ត្រអត់បានអត់កើតទេអយុត្តិធម៌ក្នុងសង្គមអានឹងគ្រោះថ្នាក់ប្រទេសមួយមួយដែលបើគ្មានយុត្តិធម៌ក្នុងសង្គមវាប្រទេសនោះចលាចលហើយប្រជារាស្ត្រអនាគតនឹងបះបោហើយព្រោះដោយសារតុលាការនឹងមកបើតុលាការជួយឲ្យមានយុត្តិធម៌ទៅវាគ្រាន់បើតិចទៅសង្គមស្ងប់ងប់ប៉ុន្តែតុលាការយុត្តិធម៌តាមអ្នកបញ្ជាពីលើដែរអានឹងគ្រោះថ្នាក់ពោគ្រោះណាស់បងឯងរកគ្នានៅតែធ្វើប្រទេសប្រាសចឹងអត់ទៅយុត្តិធម៌ជូនតុលាការគេឲ្យប្រាក់ខែស៊ីហ្នឹងឲ្យយុត្តិធម៌ជូនសង្គមមានប្រកាន់អយុត្តិធម៌ជាចោតដោយប្រឌិតទេណាចោតដោយប្រឌិតសាស្ត្រអានេះជប់គុកដោយមនសិការដោយការបញ្ចេញទេយោបល់ពីនិតមើលទៅតែចោតហ្នឹងបើអត់សោះមិនសំប៉ោះសោះខ្លះចោតដោយគ្រឿងប្រឌិតព្រោះដើម្បីបានជាប់គុកអស់ចាយព្រោះខ្មែរខ្មែរបើអ្នកដឹកនាំអ្នកចេះច្បាប់ឲ្យមានគ្រប់ច្បាប់ដល់វាជាប់ហ្នឹងហើយខ្មែរទៅរងគ្រោះតទៅទៀតវាឆ្ងាយតទៅទៀតព្រោះចាំស្ដាប់តិចទៀតបាទលោកនៃកញ្ញាជាទីមេត្រីជាបន្តទៅទៀតនេះយើងទៅពិនិត្យមើលអំពីការឃោសនាអំពីការបោះឆ្នោតជ្រើសរើសជាការបោះឆ្នោតអាសកលជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុមប្រឹក្សាស្រុកក្រុងខណ្ឌនៅថ្ងៃទី26ស្អែកនេះវិញបាទក្រុមប្រឹក្សាឃុំរបស់គណៈបកប្រឆាំងមួយចំនួនសោកស្ដាយមិនបានចូលរួមបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុមប្រឹក្សាក្រុងស្រុកខណ្ឌនៅថ្ងៃទី26ខែឧសភាដោយសារតែអាជ្ញាធរបកកណ្ដាលអំណាចតាមគម្រាមកំហែងនិងធ្វើទុកបុកម្នេញលើពួកគាត់អត់ស្រាក់ស្រានបាទក្រុមប្រឹក្សាទាំងនោះចាត់ទុកការបោះឆ្នោតនេះមិនស្មើភាពគ្នានិងមិនមានយុត្តិធម៌នោះឡើយបាទមន្ត្រីសិទ្ធិមនុស្សចង់ឃើញភាគីពាក់ព័ន្ធធានាដល់ការបោះឆ្នោតមួយដែលអាចទទួលយកបានពីគ្រប់ភាគីទាំងអស់បាទយើងប្រកូលនាទីនេះជូនដល់លោកច័ន្ទដារ៉ូរាយការណ៍អំពីរឿងនេះជូនលោករនាងដូចតទៅក្រុមប្រឹក្សាគុំរបស់គណៈបកភ្លឹងទៀនដែលរងការធ្វើទុកបុកម្នេញប្រកាសមិនទទួលយកលទ្ធផលនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុមប្រឹក្សាក្រុងស្រុកខណ្ឌអាណត្តិទី4នេះទេពីព្រោះអាជ្ញាធរបកកណ្ដាលអំណាចបានប្រើប្រាស់គ្រប់មធ្យោបាយតាមគម្រាមកំហែងដាក់សម្ពាធលើអង្គបោះឆ្នោតមកពីគណៈបកប្រឆាំងដែលជាហេតុធ្វើឲ្យពួកគេខកខានទៅបោះឆ្នោតឬសម្រេចចិត្តនៅថ្ងៃបោះឆ្នោតផ្ទុយពីមនសិការដើមពួកគេចាត់ទុកការបោះឆ្នោតនេះគឺជាការបោះឆ្នោតបង្ក្រប់កិច្ចនិងមិនបម្រើផលប្រជាជាតិនិងពលរដ្ឋជាធំឡើយជំទប់ទី2ឃុំថ្នល់ដំបងស្រុកជើងព្រៃខេត្តកំពង់ចាមលោកណេតនៅប្រវត្តិជួអាស៊ីស្រីនៅថ្ងៃទី25ខែឧសភាថាលោកកំពុងរត់គេចខ្លួននៅកន្លែងមានសវត្ថិភាពពីប្រូប៉ូលីនៅមូលដ្ឋានជាច្រើនអ្នកបានប៉ុនប៉ងចាប់លោកដល់ផ្ទះកាលពីថ្ងៃទី23ខែឧសភាដោយគ្មានមូលហេតុឡើយលោកចាត់ទុកសកម្មភាពរបស់អាជ្ញាធរបកកណ្ដាលអំណាចគឺជាចេតនាគម្រាមកំហែងផ្នែកនយោបាយទប់ស្កាត់មិនឲ្យលោកទៅបោះឆ្នោតនៅថ្ងៃទី26ខែឧសភាលោកទៀមទីឲ្យរដ្ឋាភិបាលបើកលំហសិទ្ធិនយោបាយឲ្យមានការប្រកួតប្រជែងដោយស្មើភាពគ្នាតែមានការស្អីឲ្យមកឲ្យបានច្បាស់លាស់អត់ឲ្យគ្នាដឹងខ្លួនមកខ្វះចាក់ពួតចាក់អញ្ចឹងដូចជាមិនអី
ងច្បាប់ទៅលោកពីណាមកការបោះឆ្នោតនេះគ្រាន់តែបង្គ្រប់កិច្ចទេបង្គ្រប់កិច្ចបំផន់មតិជាតិអន្តរជាតិក៏ប៉ុណ្ណឹងរឿងពិតបើយើងបោះឆ្នោតតាមបែបយុត្តិធម៌ត្រឹមត្រូវសុចរិតតាមគោលការណ៍អ្វីដែលគឺការគោរពដាក់មកហ្នឹងវាមិនចឹងទេរឿងបោះឆ្នោតដោយសេរីដោយត្រឹមត្រូវនោះគ្មានទេស្រដៀងគ្នានេះដែរជំទប់ទី2នៅឃុំផ្ទះកណ្ដាលស្រុកស្រីសន្ធើលោកវ៉ាន់ម៉ាច់ប្រាប់ថាលោកបានរត់ភៀសខ្លួនជាង1សប្ដាហ៍មកហើយបន្ទាប់ពីតុលាការខេត្តកំពង់ចាមយកសំណុំរឿងជាង4ឆ្នាំមុនមកកាត់ទោសឲ្យជាប់ពន្ធនាគារ1ឆ្នាំ6ខែព្រមទាំងចេញដីកាចាប់លោកនិងសមាជិកក្រុមប្រសាម្នាក់ទៀតលោកបញ្ជាក់ថាក្រុមប្រសាឃុំកើតចេញពីសម្លេងរបស់ប្រជាពលរដ្ឋតែដោយសារអ្នកកាន់អំណាចតាមគម្រាមកំហែងជាពិសេសប្រើប្រាស់ប្រព័ន្ធតុលាការមកដាក់សម្ពាធបានរៀបរៀងដល់រូបលោកចេញទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខេត្តនិងស្រុកលោកហៅការបោះឆ្នោតក្នុងបរិយាកាសរដ្ឋបិទសិទ្ធិសេរីភាពគឺជាការប្រកួតប្រជែងដោយគ្មានយុត្តិធម៌និងអនុវត្តផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកការឃើញថាការបំផិតបំភ័យគ្នាកំហែងអញ្ចឹងអត់មានជាតិសាយពីក្រុមប្រសាឃុំដែលជាប់ឆ្នោតគឺអត់មានសិទ្ធិសំដែងមតិអត់មានសិទ្ធិជ្រើសរើសទាំងអស់គឺគេសិទ្ធិរបស់យើងគឺត្រូវការគេបំផិតបង្ខិតបង្ខំឲ្យចូលទៅខាងគេឲ្យបោះឆ្នោតឲ្យគេបាទដល់អញ្ចឹងយើងបាត់បង់មិនដល់ឲ្យការបោះឆ្នោតអញ្ចឹងគឺអត់មានលំហប្រជាធិបតេយ្យសេរីយុត្តិធម៌តាមទៅទេបាទចំណែកជំទប់ទី2ឃុំសោមស្រុកគិរីវងលោកញ៉សែនប្រវត្តិជួរអសីស្រីថាអញ្ញាធិគណៈបកប្រជាជនកម្ពុជាបានអូសទាញឲ្យលោកចោចចូលជាមួយគណៈបកកណ្ដាលអំណាចច្រើនលើកដោយសន្យាលើកលែងការចោទប្រកាន់ពីតុលាការតែបន្ទាប់ពីលោកបដិសេធមកកាលពីថ្មីថ្មីនេះតុលាការខេត្តតាកែវបានចេញដីកាកោះហៅលោកទៅបំភ្លឺរឿងកាត់ទន្ទ្រានដីព្រៃខុសច្បាប់ខណៈលោកមិនបានប្រព្រឹត្តដោយការចោទប្រកាន់នោះផងលោកញ៉សេនព្រួយបារម្ភអំពីសវត្ថិភាពជាខ្លាំងបន្ទាប់ពីកងកម្លាំងសមត្ថកិច្ចជាច្រើននាក់ដាក់ពង្រាយយាមកាមគ្រប់ផ្លូវចេញចូលផ្ទះរបស់លោកនៅថ្ងៃទី25ខែឧសភាហើយប្រសិនបើលោកចេញទៅបោះឆ្នោតអាចប្រឈមនឹងសមត្ថកិច្ចចាប់ខ្លួនបច្ចុប្បន្នជាធិបតីអញ្ចឹងវាអត់ត្រឹមត្រូវទេប្រទេសកម្ពុជាគឺជាប្រទេសប្រកាន់នៅលទ្ធិប្រជាធិបតេយ្យសេរីពហុបកអញ្ចឹងចង់ឲ្យបើកទូលាយទៅបើអង្គបោះឆ្នោតនឹងទៅពេញចិត្តគណៈបកណាដែលខ្លួនជាតម្លៃទៅគេបោះឲ្យទៅតែមិនបាច់បង្ខំមិនបាច់គម្រាមកំហែងអញ្ចឹងទេខ្ញុំចង់ឲ្យមានការមួយឲ្យទាំងអង្គការទាំងអស់ដោយទាំងពិភពលោកដោយថាកុំឲ្យមានការជំនឿដាក់សម្ពាធមកលើអង្គបោះឆ្នោតអញ្ចឹងវាប្រក់មើលពេកវត្តជួអាស៊ីស្រីមិនអាចតាកទៅអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុទ្ធីដើម្បីឆ្លើយតបជំវិញរឿងនេះបានទេនៅថ្ងៃទី25ខែឧសភាប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានអះអាងថាចំណាត់ការលើក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកភ្លើងទីនកន្លងមកគឺជាការអនុវត្តច្បាប់ដោយមិនប៉ះពាល់ដល់ដំណើរការបោះឆ្នោតនោះទេហើយខ្ញុំមើលទៅសភាពការទៅស្ងប់ស្ងាត់ល្អអត់មានអំពើហិង្សាអត់មានទៅបាញ់បោះឬមួយមានបញ្ហាអីកើតឡើងមិនប្រក្រតីនៅក្នុងដំណើរការយុទ្ធនាការឃោសនាបោះឆ្នោតទេអញ្ចឹងខ្ញុំសន្និដ្ឋានថាដំណើរការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌តែជាពលរដ្ឋជាពិសេសអង្គបោះឆ្នោតជាក្រុមប្រសាឃុំសង្កាត់ជាង10000នាក់ហ្នឹងគាត់ទទួលយកបានទោះជាយ៉ាងណាអនុប្រធានផ្នែកសិទ្ធិមនុស្សដីធ្លីនិងធនធានធម្មជាតិនៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកយិនមីងលីមានប្រសាសន៍ថាបរិយាកាសល្អនៅមុនការបោះឆ្នោតមានសារៈសំខាន់សម្រាប់ក្រុមប្រឹក្សាឃុំសង្កាត់ក្នុងការសម្រេចចិត្តនៅថ្ងៃបោះឆ្នោតដោយគ្មានការភ័យខ្លាចនិងរឹងសម្ពាធផ្លូវចិត្តតែលោកក៏សម្គាល់ថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខិតជិតមកដល់នេះអង្គបោះឆ្នោតមកពីគណៈបកប្រឆាំងមួយចំនួនត្រូវបានតឡាការយកសំណុំរឿងចាស់ដើម្បីកោះហៅនិងចាប់ខ្លួនចំណែកអ្នកខ្លះទៀតរត់គេចខ្លួនពីការធ្វើទុកបុកម្នេញជាបន្តបន្ទាប់ដែលធ្វើឲ្យមតិជាតិនិងអន្តរជាតិមើលឃើញថាដំណើរការបោះឆ្នោតនៅថ្ងៃខាងមុខនេះគឺប្រព្រឹត្តទៅក្នុងបរិយាកាសមិនល្អនោះទេដើម្បីឲ្យបរិយាកាសនៃការបោះឆ្នោតនេះវាដំណើរការទៅដែលយើងមើលទៅឃើញថាវាបានវាសេរីវាអាចទទួលយកបានទៅអស់គ្នាហ្នឹងគាត់បើតែមានបរិយាកាសមួយកុំឲ្យអង្គរបស់ឆ្នោតហ្នឹងគាត់មានការភ័យព្រួយកុំឲ្យមានការបារម្ភពីបញ្ហាទាំងអស់ហ្នឹងទើបគាត់ធ្វើការប្រើប្រាស់សិទ្ធិរបស់គាត់បានត្រឹមត្រូវហើយគេមើលមកឃើញថាការបោះឆ្នោតនេះវាប្រព្រឹត្តទៅដែលយើងអាចទទួលយកបានទៅអស់គ្នាគិតមកដល់ពេលនេះសកម្មជនបកប្រឆាំងជាង30នាក់ត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់ក្រោមការដឹកនាំរបស់លោកហ៊ុនម៉ាណែតបន្ទាប់ពីពួកគេមិនព្រមចូលជួយជាមួយគណៈបកប្រជាជនកម្ពុជាក្រៅពីនេះមានសកម្មជនបកប្រឆាំងដែលជាអង្គបោះឆ្នោតមួយចំនួនទៀតកំពុងរត់ភៀសខ្លួនទៅកន្លែងមានសុវត្ថិភាពដើម្បីគេចពីអាជ្ញាធរបកកណ្ដាលអំណាចចាប់ខ្លួន
សកម្មជនបកប្រឆាំងនិងអ្នកខ្លុំមើលចាត់ទុកការបោះឆ្នោតស្ថិតនៅក្រោមបរិយាកាសរដ្ឋបិទសិទ្ធិនយោបាយនោះគឺជាការបោះឆ្នោតមិនយុត្តិធម៌មិនបម្រើផលប្រយោជន៍របស់ពលរដ្ឋនៅតាមមូលដ្ឋានពិតប្រាកដនោះទេពួកគេទាមទារអរដ្ឋភិបាលស្ដារប្រជាធិបតេយ្យនិងបើកលំហសិទ្ធិសេរីភាពឡើងវិញដោយបញ្ឈប់ការចាប់ខ្លួននិងបំផិតបំភ័យលើបកជំទាស់តទៅទៀតខ្ញុំបាទចន្ទរោវុទ្ធុអាស៊ីសេរីគឺខំសំឡឹងមើលគឺពួកតុលាការនេះរឿងពីអតីតកាលរាប់ឆ្នាំដែរទៅគឺភ្លេចចោលហើយតែរស់រឿងនៅពេលបោះឆ្នោតនោះហ្មងពូអឺបោះឆ្នោតដើម្បីកុំឲ្យបោះឆ្នោតបានផងហើយដើម្បីគម្រាមកំហែងឲ្យចុះចូលពេលនិយាយថាបើចុះចូលទៅគេអត់លើកគេលើកលែងទោសអត់ចោតទេមិននិយាយអញ្ចឹងបានគេថាម៉េចដល់ចោតដោយថាគម្រាមគេឲ្យចុះចូលបើចុះចូលរួចខ្លួនអាហ្នឹងបានន័យថាម៉េចហ្នឹងគម្រាមក្នុងលេសមួយដើម្បីឲ្យគេចុះចូលឬធ្វើជាពាក្យចោតទៅហើយអត់មានកំហុសអីទេគេចោតឲ្យមានកំហុសដើម្បីឲ្យចុះចូលបើចុះចូលរួចខ្លួនអញ្ចឹងបើតែធ្វើអញ្ចឹងធ្វើបើត្រឹមទៅទេអាធ្វើអារៀបនឹងត្រឹមទៅទេជាការគម្រាមកំហែងខុសច្បាប់ហើយក៏ដល់គេបញ្ជាពីលើមកអាពលតុលាការមិនត្រូវធ្វើតាមទេតែធ្វើអញ្ចឹងខុសច្បាប់ព្រោះទៅតែកុំចោតប្រកាន់អីចឹងតទៀតហើយគោជោបនជាដំណាក់ឯករាជ្យអាព្យាក្រឹតត្រឹមត្រូវព្រោះតែធ្វើខុសបាក់ណាព្យាប្រសិទ្ធបាក់ប្រជាជនយ៉ាងជាបាក់ប្រជាជនទៅធ្វើខុសបាក់ប្រជាជននេះត្រូវហាមឃាត់ហាមឃាត់ប្រជាជនហ្នឹងតែធ្វើជាងអត់ត្រូវទេវាបោះឆ្នោតអត់ត្រឹមត្រូវទេការគម្រាមកំហែងដើម្បីឲ្យគេចុះចូលអីជាងអត់ត្រូវទេហ្នឹងជាការខុសច្បាប់ហ្នឹងទៅចាត់ការគោយុបទៅចាត់ការប្រជាជនហ្នឹងមានប្រជាឆាំងទៅធ្វើអីកើតទេប្រជាឆាំងគេធ្វើត្រឹមត្រូវតាមច្បាប់គាត់បញ្ចេញមតិយោបល់ខ្លះប៉ុណ្ណឹងចាប់គេគ្នាគ្នាចង់ប្រជាជនគម្រាមកំហែងគេអត់ចាប់អាហ្នឹងត្រឹមត្រូវទេពួកអពតឡាការអត់នេះហ៎មិនគុំចាប់ប្រជាជនដែលគម្រាមគេឲ្យបោះឆ្នោតឲ្យខ្លួននោះត្រូវទេសតឡាការនៅស្ងៀមអើធ្វើយ៉ាងមិនត្រូវណៃធ្វើយ៉ាងមិនត្រូវមិនថាតឡាការមានយុត្តិធម៌មិនមានយុត្តិធម៌យើងធ្វើគម្រាមកំហែងគេដល់គេចុះចូលទៅអត់ចោតអាហ្នឹងបានន័យថាចោតចោតអត់មានអត់មានត្រូវចោតទេចោតដើម្បីចាប់ទីតើមិនបខំគេឲ្យចុះចូលបើចុះចូលឈប់ចោតនៅលីយ៉ាងធ្វើម៉េចមានទោសដោយថាអត់ចុះចូលធ្វើចឹងត្រូវទេណ៎ឯងអរគ្នាហ្នឹងក៏ពពុតអំពើទុច្ចរិតបែបនេះបុយកលំនាំតាខ្សែក្រហមឲ្យយើងបែបម៉េចឲ្យឈប់អន្តរជាតិស្រែកបែកពួកកថាឲ្យណ៎ឯងឈប់ទៅនៅតែពពុតអាក្រក់បព្វជិជននៅតែពពុតអាក្រក់ទៅចាំស្ដាប់តទៀតមកមួយទៀតពេលល្ងាចមិញទៅអស់ចាយពតនឹងគិតធ្វើមិនទេពអញ្ចឹងអញ្ចឹងដែលការបណ្ដឹងសុំនៅក្រៅឃុំរបស់អ្នកជំនាញផ្នែកកសិកម្មគឺលោកនីណាក់នៅសប្ដាហ៍ក្រោយការសម្ដែងនេះគឺបន្ទាប់ពីតុលាការកំពូលបានបើកសវនកម្មលើបណ្ដឹងសាទររបស់លោកនីណាក់នៅថ្ងៃទី27ខែឧសភានេះចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្ដីរាយការណ៍របស់កញ្ញាខាន់លក្ខណាអំពីរឿងនេះប្រពន្ធរបស់លោកនីណាក់សង្ឃឹមថាតុលាការកំពូលនឹងដោះលែងប្ដីឲ្យមានសេរីភាពវិញដោយថាប្ដីរបស់លោកស្រីមិនបានធ្វើខុសដោយការចាត់ប្រកាន់ឡើយប្រធានក្រុមប្រឹក្សាជំនុំជម្រះតុលាការកំពូលលោកនលនុនសម្រាប់ប្រកាសសារដីកាបណ្ដឹងសុំនៅក្រៅឃុំរបស់លោកនីណានៅថ្ងៃទី7ខែមិថុនាខាងមុខបន្ទាប់ពីតុលាការបានបើកសវនកម្មនៅថ្ងៃទី27ខែឧសភាដោយមានវត្តមានលោកនីណាចូលរួមដែរប្រពន្ធរបស់លោកនីណាគឺលោកស្រីសុកស៊ីណែតប្រវត្តិជីវអាស៊ីសេរីនៅថ្ងៃទី27ខែឧសភា
ដោយស្នើទៅតុលាការជាន់ខ្ពស់ដោះលែងប្តីឲ្យនៅក្រៅឃុំដោយថាប្តីរបស់លោកស្រីមិនបានទៅញុះញង់អ្នកណាម្នាក់ដោយការចោទប្រកាន់ឡើយលោកស្រីបន្តថាប្តីរបស់គាត់បញ្ចេញមតិក្នុងនាមពលរដ្ឋនៅក្នុងប្រទេសកាន់របបប្រជាធិបតេយ្យហើយការបញ្ចេញមតិនោះក៏ដើម្បីផលប្រយោជន៍សាធារណៈដែរសំណូមពរដល់តុលាការក៏ដូចជារដ្ឋាភិបាលថាឲ្យដោះលែងគាត់ឲ្យនៅការឃុំទៅព្រោះអីអ្វីដែលគាត់ធ្វើហ្នឹងក៏គាត់មានបំណងទៅចរិតណាមួយដើម្បីទៅប្រម៉ែប្រមុំនោះដើម្បីញុំអង្គការឬអាងដោយការចាត់ការកាន់ទេកាលពីថ្ងៃទី5ខែមករាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកញឹមវិសាលបានសម្រេចឃុំខ្លួនអ្នកជំនាញកសិកម្មនិងជាអ្នកអត្ថាធិប្បាយបញ្ហាសង្គមលោកឌីណានៅពន្ធនាគារព្រៃសរឬមណ្ឌលអប់រំកែប្រែទី1ជាបណ្ដោះអាសន្នពីបទបរិហាកេរ្តិ៍ជាសាធារណៈនិងញុះញង់ឲ្យមានការរើសអើងក្រោមបណ្ដឹងរបស់លោកហេងសួរដែលជារដ្ឋមន្ត្រីក្រសួងកាងារពាក់ព័ន្ធនឹងការបញ្ចេញមតិរឿងកាត់ដី91ហិកតានៅខេត្តកំពតឲ្យទៅបុគ្គលឈ្មោះហៃសួរប៉ុន្តែក្រោយមកលោកត្រូវបានមន្ត្រីពន្ធនាគារបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារត្រពាំងផ្លុងក្នុងខេត្តត្បូងឃ្មុំក្បែរព្រំដែនវៀតណាមរហូតមកដល់បច្ចុប្បន្ននាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអមសមត្ថប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី27ខែឧសភាថាករណីលោកនីណានេះជាបណ្ឌិតល្មើសមកឆឹមដូច្នេះគួរអនុញ្ញាតឲ្យលោកនៅក្រៅឃុំបណ្ដោះអាសន្នពីព្រោះការអនុញ្ញាតឲ្យលោកនៅក្រៅឃុំបណ្ដោះអាសន្ននេះគឺមិនមែនដើម្បីបញ្ចប់នីតិវិធីនោះទេលោកបន្តថាការឃុំខ្លួននិងចោទប្រកាន់លើលោកឌីណាក់ជាថ្មីទៀតនេះត្រូវបានសហគមន៍អន្តរជាតិចាត់ទុកថាជាការរំលោភបំពានលើសេរីភាពបញ្ចេញមតិរបស់ពលរដ្ឋក្នុងប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យបញ្ហានេះខ្ញុំយល់ឃើញថាបើសិនជាលោកនេះនឹងមេធាវីរបស់លោកមានអំណាចណាងតាមផ្លូវច្បាប់តាមនីតិវិធីត្រឹមត្រូវគួរណាស់តែពិចារណាសម្រាប់ការនៅក្រៅខុំបដអសន្នសម្រាប់លោកដើម្បីបញ្ជាក់នៃការរិះគន់បន្ថែមទៀតទៅទៅនឹងការខុំខ្លួនបដអសន្នទៅលើលោកនេះណាស់ក្រោយទៅពីលោករងនៅអំពើហិង្សាហើយបន្តរកចន្ទដៃដល់ឃើញនឹងកន្លងទៅសហគមន៍ជាតិនិងអន្តរជាតិរិះគន់ថាការឃុំខ្លួនអ្នកជំនាញកសិកម្មលោកឌីណាគឺជាការធ្វើទុកបុកម្នេញជាប្រព័ន្ធទៅលើអ្នកដែលហ៊ានរិះគន់រដ្ឋាភិបាលដែលទង្វើនេះឆ្លុះបញ្ចាំងថារដ្ឋាភិបាលលោកហ៊ុនម៉ាណែតកំពុងដើរតាមកន្លងដឹកនាំតាមបែបផ្ដាច់ការដោយឪពុករបស់លោកតាមរយៈការរដ្ឋបတ်ទៅលើសេរីភាពបញ្ចេញមតិលោកឌីណាធ្លាប់ត្រូវបានតុលាការក្រុងភ្នំពេញកាត់ឲ្យជាប់ពន្ធនាគារ18ខែម្ដងរួចមកហើយពីបទញុះញង់ឲ្យមានការរើសអើងនិងប្រមាថអ្នករាជការសាធារណៈចំពោះការបង្ហោះសារលើបណ្ដាញសង្គម Facebook ទាក់ទងនឹងការទិញម៉ាស់ពាក់ឲ្យមន់ដើម្បីការពារការឆ្លងជំងឺ COVID-19 នៅមុនពេលជាប់ពន្ធនាគារលើកទី2នេះលោកនីណាកាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2023ក៏ត្រូវបានក្រុមជនមិនស្គាល់មុខប្រដាប់ទៅដំបងដែកព្រោះគ្នាវាយទាំងកណ្ដាលថ្ងៃក្នុងទីក្រុងភ្នំពេញបណ្ដាលឲ្យបែកក្បាលហូរឈាមស្រោចខ្លួនសន្លប់ស្ដុកស្ដឹងនៅនឹងកន្លែងប៉ុន្តែរហូតមកដល់បច្ចុប្បន្នសមត្ថកិច្ចក្រោមការដឹកនាំរបស់លោកហ៊ុនម៉ាណែតមិនទាន់ចាប់ខ្លួនជនល្មើសមកអនុវត្តទោសតាមច្បាប់នៅឡើយខ្ញុំខណ្ឌលក្ខណាវុទ្ធុអាស៊ីសេរីមិនត្រឹមតែឲ្យលោកនីណាក់នៅក្រៅខុំទេគឺឲ្យដោះលែងតែម្ដងព្រោះការចោតជាការចោតប្រឌិតជាការចោតប្រឌិតហើយដូចជាចាប់ដាក់គុកលើកទី1នោះថាយកទៅទិញម៉ាស់ឲ្យមន់ពាក់មានប៉ះពាល់ស្អីមានប៉ះសរសៃមិនប៉ះដល់ដំណឹងណាមួយហើយចាប់ដាក់គុកយ៉ាងអាពួកតុលាការអស់នេះណាមិនក៏ធ្វើប្រទេសប្រាច្បាប់នោះឯណាប៉ះពាល់ដល់សត្វណាឯសត្វមានទៅឲ្យសិទ្ធិដល់សត្វឯអត់ទេគណថាហ្នឹងថារបៀបមន់ក៏វាក្រងគ្រោះដែរបើពាក់ម៉ាស់ទៅក្រងគ្រោះដែរហ្នឹងថាអញ្ចឹងគណថានោះទៅត្រូវប្រងថាថាត្រូវបើមិនត្រូវទេក៏អត់ទៅចាប់ដល់គុកទេពួកគេថាមានប៉ះពាល់ដល់ខ្មែរណាមួយ
អត់ប៉ះពាល់ដល់ខ្មែរណាមួយឬធ្វើឲ្យខូចសំដាប់ធ្នាប់ឯអត់ទេពាក្យអាហ្នឹងពាក្យនិយាយលេងពាក្យអីខ្លះទៅហើយអាពាក្យនិយាយលេងទៅយកជាការចាប់ដាក់គុកពួកតុលាការនេះខូចណាពួកតុលាការនេះអយុត្តិធម៌ណាចាប់ជាប់គុក8 10ខែគាត់និយាយថាទិញម៉ាស់ឲ្យមន់ពាក់មានទោសអីគេថាអញ្ចឹងមានទោសអីតុលាការនេះពួកតើកាត់ទោសគេអញ្ចឹងអាពួកតុលាការនេះរៀនណីណាយានគោយាយណាឲ្យអន្តរជាតិកាត់ស្គីមកគាត់ថាប៉ណ្ណឹងក៏ចាប់គេដាក់គុកដែរស្ទើរត្រឹមត្រូវទេឲ្យតុលាការអន្តរជាតិពិចារណាមើលមានប៉ះពាល់ដល់ខ្មែរណាមួយគាត់ថាអញ្ចឹងឲ្យចាប់គេ8 10ខែឲ្យចាប់គុកម្ដងទៅដល់ក្រោយទៀតនេះគាត់ថាទៅមានខុសគេពេលហ្នឹងទេចាប់គេដាក់គុកម្ដងទៀតទីពោតលាការនេះមិនមានតលាណកោយ៉ាអីទេពោធ្វើបាបទៅមនុស្សតលាការនេះក៏មានយុទ្ធធរតលាការប្រព្រឹត្តទុច្ចរិតដែរអំពើអាក្រក់របស់តលាការហ្នឹងដែរមិនធ្វើបាបឯសោកខ្មែរសោកអីហ្នឹងបើអ្នកកាត់សេចក្តីសិទ្ធតែអយុត្តិធរសិទ្ធិជនធ្វើបាបប្រជារាស្ត្រខ្មែរស៊ីពាក់ខែរាស្ត្រគេឲ្យកាត់អយុត្តិធម៌មិនយុត្តិធម៌ធ្វើបាបរាស្ត្រទៅវិញព្រោះអញ្ចឹងមិនបាច់មានតុលាការទេព្រោះតុលាការធ្វើបាបរាស្ត្រខ្មែរទៅវិញឬធ្វើបាបអ្នករងគ្រោះទៅវិញណាអពុតុលាការអត់នេះមិនណាឯងគេមកធ្វើអញ្ចឹងគេអយុត្តិធម៌ណាឯងអត់កាត់សេចក្តីអត់ត្រឹមត្រូវផងគាត់ថាប៉ណ្ណឹងគេចាប់គេដាក់គុកកាលពីមុនប្រសងមកអងលោកលេងកំភ្លើងកំភ្លើងជោផ្សឹកលោកបាបកម្មខ្លួនណាផ្សឹកប្រសងដែលអត់មានកំហុសហើយចាប់ដាក់គុកទៀតយីជាពួកតឡាការហ្នឹងពួកតឡាការនគរអីតគរយៈប្រកាសទោសអញ្ចឹងកាត់សេចក្តីអញ្ចឹងបោះហើយទៅលោកមានចំណេញការខាងកសិកម្មហ្នឹងមិនត្រូវតែដោះលែងនៅកៅឃុំគឺដោះលែងរហូតអត់មានចោតចោតឲ្យទៀតទេតឡាការត្រូវដោះចេញតែម្ដងវាហួសហេតុពេកណាប្រទេសគេគ្រប់ច្បាប់អស់ទៅហើយវានៅអំពើផ្ដាច់ការនៅចោតដោយបណ្ឌិតដើម្បីចាប់គុកគេដាក់គុកដាក់ច្បាប់ណាហើយហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីជាប់គុកអ្នកដែលជាប់គុកអត់មានទោសច្រើនគ្រាកណ្ដាលខាងមិនលើសពីឪពុកមិនខុសពីឪពុកម៉ានទេហើយជាសពតាទូតលាការអត់នេះហើយក្រសួងយុទ្ធធម៌ទៅមានអីណែក្រុមប្រឹក្សាដែលពិនិត្យមើលខាងតុលាការហ្នឹងតែពិនិត្យមើលទៅកាត់ទោសត្រឹមត្រូវទៅចាប់តុលាការដាក់គុកវិញហ្នឹងមិនត្រឹមត្រូវឯងមិនទួមចាប់តុលាការដាក់គុកទេបើនៅធ្វើប្រេះប្រាស់អញ្ចឹងនៅកាត់ទឹកដីខុសអញ្ចឹងពងប្រឹក្សាអង្គចៅក្រមជំនុំជម្រះមាន5 6សត្វជាប្រធានព្រោះអត់ដើរមកស្ថាប័នហ្នឹងអត់ដើរមកពងគាត់ទៅពិនិត្យមើលតុលាការកាត់ទឹកដីត្រឹមត្រូវទៅធ្វើទោសតុលាការហ្នឹងទៀតព្រោះនៅចំពោះមុខច្បាប់រឿងខុសត្រូវពួកទៅណឯងធ្វើអីក៏ដោយនាយករដ្ឋមន្ត្រីធ្វើខុសក៏ទៅតែធ្វើទោសអីហើយអើគ្រប់គ្នាអញ្ចឹងហើយអើអំពើខុសអញ្ចឹងបានន័យថាម៉េចហ្នឹងប្រទេសហ្នឹងទៅយ៉ាងម៉េចវិញលើមិននិយាយថាម៉េចអញ្ចឹងព្រោះថាអ្នកមិនចេះច្បាប់ទៅនេះទៅអ្នកចេះច្បាប់គេសកលលោកគេពិចារណាមើលទៅកាត់សេចក្តីត្រឹមត្រូវទេវាអត់ត្រឹមត្រូវមិនសមរម្យទៅចាត់ក្រីគាត់ថាវានិយាយលេងចាប់គេដាក់គុកដែរទូលីអ្នកបើឥឡូវគាត់ថាទៀតចាប់គេដាក់គុកទៀតហើយគុកឲ្យទៅប្រៃសអឲ្យទៅនៅណាឆ្ងាយទៅទៀត
ឲ្យគ្រួសារគេពិបាកទៅសួរសុខទុក្ខខូចណាស់ពួកពលរដ្ឋកោនេះខូចណាស់ទៅកាត់ទុកដល់សុខបានប្រជាធិបតេយ្យត្រឹមត្រូវទៅកាត់ទោសតឡាពួកតឡាការហ្នឹងទៀតតែធ្វើខុសទាំងប៉ុន្មានទៅយកករណីកាត់ទោសគេបែបមិនបែបយកមកពិនិត្យមើលថាត្រឹមត្រូវទេបើមិនត្រឹមត្រូវទេទៅធ្វើទោសពួកតឡាការហ្នឹងហើយខ្លះចង់នៅតឡាការចង់នៅតទៀតតែកាត់ទោសរបៀបហ្នឹងហើយចង់នៅគៀមឆ្អឹងខ្មែរតទៀតចង់យកប្រាក់ខែតទៀតដល់អាខ្លួនកាត់អត់ត្រឹមត្រូវផងត្រូវក្រុមប្រឹក្សាអង្គចៅក្រមទៅពិនិត្យមើលពួកតឡាការហើយគសិបសិក្សាយុទ្ធធនទៅពិនិត្យមើលតឡាការកាត់ទីក្តីត្រឹមត្រូវបើគ្មានត្រឹមត្រូវស្ដាប់ទៅអត់ត្រឹមត្រូវទេចូលរែងទៅប្រឌិតរឿងមកប្រឌិតរឿងធ្វើទោសមនុស្សដោយប្រឌិតរឿងមកអើធ្វើមិនដល់ជាងពូទៅជាងទៅរស់តាមតិចទៀតចលនានាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាដង្ហើមសេដ្ឋកិច្ចកម្ពុជាពឹងផ្អែកលើប្រទេសជិតខាងនៅក្នុងការនាំទំនិញចេញពិសេសផលិតផលកសិកម្មគឺភាគច្រើននាំចេញទៅប្រទេសវៀតណាមទំនុំពាណិជ្ជកម្មរវាងកម្ពុជានិងវៀតណាមកាលពីឆ្នាំ2023គឺកើនឡើងជាង 7% ដែលមានទំហំទឹកភារស្រីខួនសូដារីដើម្បីសំការឆ្លើយតបជាមួយបញ្ហានេះបានឡើយទេនៅថ្ងៃទី27ខែឧសភាយុវជននិងសហគមន៍នៅតែស្នើដល់តំណាងរាស្ត្រនីតិកាលទី7ចុះជួបពលរដ្ឋនៅតាមមូលដ្ឋានដែលកំពុងរងភាពអយុត្តិធម៌ដោយករណីពលរដ្ឋតំបន់បឹងទមុខដើម្បីស្វែងយល់ពីស្ថានភាពរស់នៅនិងដោះស្រាយបញ្ហាជូនពលរដ្ឋខ្ញុំប្រាជ្ញាវុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានេះកញ្ញាប្រិយមិត្តជាទីមេត្រីចាតតទៅនឹងការជីកង់របស់ក្រមយុវជននេះចាសូមអញ្ជើញលោកនាងចាទស្សនាវីដេអូខ្លីមួយចាពីក្រមយុវជនជីកង់ដើម្បីដាក់ញ៉ាត់នៅរដ្ឋសភានេះដូចតទៅយើងឃើញថាបឹងដំបងនឹងមានបញ្ហាយូរមកហើយប៉ុន្តែអត់មានដំណោះស្រាយណាសមផលមួយសម្រាប់ពលរដ្ឋអញ្ចឹងពួកយើងយុវជនពួកយើងឃើញបញ្ហាផ្លេចទៀតពួកយើងមិននៅស្ងៀមទេពួកយើងបានធ្វើញ៉ាត់ធ្វើកម្មវិធីផ្សេងៗដើម្បីឲ្យទទួលពាក្យពន្ធត្រីពាក្យពន្ធហ្នឹងចូលទៅដាក់ដំណោះស្រាយថានេះគឺជាវិធីសាស្ត្រមួយដែរដើម្បីឲ្យពលរដ្ឋបានដឹងពីបញ្ហាផ្លេចពលរដ្ឋនៅតំបន់បឹងដំបងថាមានបញ្ហាខ្លះហើយបញ្ហាទាំងអស់នោះយើងផ្សេងក្នុងញ៉ាត់ហើយបានដាក់នៅរដ្ឋសភាឲ្យរដ្ឋសភានឹងគឺមានតំណាងរាជធានីនឹងតំណាងនេះគាត់ជាអ្នកដែលនាំសុខសុខប្រជាពលរដ្ឋនឹងទៅដល់តំណែងដល់ទៅក្នុងរដ្ឋសភាដល់យុរ៉ុបត្រីដើម្បីជួយដោះស្រាយចឹងហើយយើងបានផ្សេងញ៉ាត់ទៅដាក់ឲ្យពួកគាត់ពួកយើងមើលឃើញថាគួរពាក់ព័ន្ធទាំងអស់អាចបានដោះស្រាយសមស្របដល់ពួកគាត់ទេពួកអំណាចនៅរដ្ឋសភាគឺសំខាន់ហើយធំខ្លាំងណាស់ដែលដោយសារតែយើងជាពលរដ្ឋក៏ដូចជាយុវជនយើងមានសិទ្ធិក្នុងការរបស់ឆ្នាំហើយយើងទុកចិត្តក្នុងការឲ្យរដ្ឋសភាហ្នឹងដោះស្រាយនៅបញ្ហាផ្សេងផ្សេងដែលជាពលរដ្ឋគាត់បានជួបប្រទះមិនថាទាំងរឿងតូចឬក៏ធំទេជាពិសេសរឿងបឹងដំបងហ្នឹងតែម្ដងគឺយើងចង់ឲ្យរដ្ឋសភាហ្នឹងផ្ដល់ជាដំណោះស្រាយហើយមួយវិញទៀតក៏អាចជាលើកនៅការយកចិត្តទុកដាក់ជាពិសេសគឺពិនិត្យមើលឡើងវិញទៅរឿងបឹងដំបងហ្នឹងតែម្ដងជួបមន្ត្រីជំនាញគេខាងហ្នឹងគាត់នៅក្នុងសភាហ្នឹងគាត់ថាដោយសារយើងខ្វះឯកសារយើងពាក់ព័ន្ធជាមួយនឹងអនុក្រឹត្យកំណត់ផ្ទៃរបស់ខ្ញុំចំនួនប្រហែលនេះយើងអត់មានមកដាក់ជាឯកសារយើងមកជាមួយអញ្ចឹងឲ្យពួកយើងទៅរៀបចំឯកសារយើងជួបឲ្យសពគ្រប់ជាមួយនឹងភាសនារបស់យើងក្នុងហ្នឹងមកចាំយកមកដាក់ភាសាទៀតគាត់គាត់ថាឲ្យតែតំណាងជាពលរដ្ឋទីតំណាងមកក៏បានដែរហើយជាប្រវត្តិក៏មកមានមកច្រើនទេគេថាខ្លាចគេថាប្រមូលផ្ដុំអីចលនាអីផ្សេងផ្សេងអញ្ចឹងក៏បំណងគឺសុំមកយកសេនដាក់ជាថ្មីហ្នឹងសម្ដេចគួនសូដារីហ្នឹងគាត់ជួយអន្តរាគមន៍ពាក់ព័ន្ធនឹងការបណ្ដឹងចេញជាប្រវត្តិនៅសហគមន៍សំណងបងបងប្រមូលដែលជួយផ្ទះនៅសប្ដាហ៍ថ្ងៃនេះតែឥឡូវហ្នឹងខាងអាជ្ញាធរខណ្ឌក៏ដាក់លិខិតសចូលមកឲ្យរុះរើប្រមូលផ្ទះអញ្ចឹងប្រមូលផ្ទះហ្នឹងរុះរើហើយថាគាត់សារព័ត៌មានហុកខាន់ហ្នឹងគាត់ផ្សាយថាពួកខ្ញុំរស់នៅលើបន្ទាត់ក្រហមអីត្រូវពង្រីកផ្លូវចំណីផ្លូវអីផ្សេងផ្សេងទៀតចឹងវាប្រឈមនឹងការបណ្ដឹងចេញទាំងអស់ចឹងមកសុំការអន្តរាគមន៍គាត់ខ្ញុំមិនលទ្ធផលអីទេបងប្អូនទៅ
រដ្ឋសភាហ្នឹងមើលរដ្ឋាភិបាលណានីតិបញ្ញត្តិមើលនីតិប្រតិបត្តិធ្វើខុសត្រូវហៅមកសួរដេញដោលហើយថាមិនព្រមស្ដាប់ទេទៅដកហូតដកហូតទៅរដ្ឋមន្ត្រីផ្នែកណាមួយឬក៏ដកហូតមន្ត្រីរដ្ឋាភិបាលទាំងមូលតែម្ដងអាហ្នឹងគេធ្វើអញ្ចឹងហើយដល់សភាដូចសភាកុម្មុយនីបើធ្វើការអីបើស្ដាប់មជ្ឈមបកព្រោះបើសភាដែលអត់មានគណៈបកប្រឆាំងទេវានៅថ្មឹងទៅព្រោះហើយសភាអត់កំណត់អីសោះហើយទៅយុវជនជីកកងដាក់ញត្តិទៅនឹងទៅចាប់អារម្មណ៍យកចិត្តទុកដាក់យើងជាសភាទៅមើលតាមដានរដ្ឋាភិបាលដែលប្រព្រឹត្តខុសទៅហៅសួរដេញដោលឬដាក់ទណ្ឌកម្មរហូតដល់ចាប់ដាក់គុកបានព្រោះលោកធ្វើខុសមានត្រូវបណីឬតែបពាជីវជនរបស់ខ្លួនចឹងអត់ធានធ្វើតោសជួយតែបើអត់ធានតោសនោះណៃធ្វើបកសុភាអីគេបកសុភាដើម្បីមើលតាមដានអ្នកប្រតិបត្តិនីតិបញ្ញត្តិនីតិប្រតិបត្តិគេមាននីតិបញ្ញត្តិប្រតិបត្តិតុលាការនឹងឲ្យដាច់ឡែកពីគ្នាដើម្បីដេញដោលគ្នាឲ្យមានតុល្យភាពខាងផ្លូវនយោបាយហ៎មានដូចគុំនេះទេគុំនេះវានៅលេឡំគ្នាតែមជ្ឈមបកមជ្ឈមបកថាម៉េចស្ដាប់តែមជ្ឈមបកពីលើហើយយើងមានគុំនេះណាបើអត់មានគុំនេះទៅអនុវត្តច្បាប់សភានឹងទៅយកចិត្តទុកដាក់បើប្រជារាស្ត្រប្តឹងហើយទៅយកចូលដាក់ពិនិត្យតាមដានពិនិត្យលើអាជ្ញាធរខ្មែរដូចដីគេនៅយូរហើយហើយតែដេញគេចេញទេតើអាងអីដែលដេញគេចេញហ្នឹងគាត់ថាខ្លួនធ្វើស្អីចង់បានធ្វើស្អីប៉ុន្តែគេនៅយូរហើយទៅគេធ្វើម៉េចបើគេនៅយូរហើយបើមិនដេញទៅពេលគេនៅយូរហើយមិនហាមគាត់ពីមុនមកនៅបឹងតមោកហ្នឹងឯទុំម្លៅដល់ខ្លួនត្រូវការមកគ្នាទៅយូរហើយឯដេញគ្នាចេញមានសំណងត្រឹមត្រូវទេថាខ្លួនពិតខុសទេដែលយើងដេញគេចេញក៏គេនៅតាមច្បាប់យូរហើយណាតែពួកតឡាការគេថាម៉េចឯកាន់ជើងអាជ្ញាធរលើអណាលើជាទៅហាយអើហាយអើទៅឥឡូវថ្ងៃនេះប៉ុណ្ណឹងទៅឲ្យពួកអ្នកទទួលខុសត្រូវសភាទៅពិចារណាមើលឲ្យអញ្ញាធោះខ្មែរទៅដេញគេទៅពិចារណាមើលគេនៅយូរគេមានខុសច្បាប់វិញអឺបើដេញប្រាប់ហាមខត់គេតាំងពីមុនដំបូងនោះគេមិនទាន់ទៅនៅនោះដល់គេនៅហើយថាគេខុសបន្ទាត់ក្រហមបន្ទាត់ខៀវឯណាគ្រូឲ្យពីមុនមិនថាចោតគេឥឡូវឲ្យគេមានទោសអត់ត្រូវឲ្យមានទោសទេណាតឡាការក៏រៀនច្បាប់បែបពួកអាញាធរខ្មែរក៏រៀនច្បាប់ដែរមកកុំលោបច្បាប់អង្គុយលើច្បាប់ធ្វើបាបជារាសធ្វើចឹងមិនត្រូវឥឡូវថ្ងៃនេះដូចប៉ុណ្ណឹងចុះមកទៅពួកនេះទៅនិយាយមិនញិនទេពួកនេះនៅរឿងជាស្អីមនុស្សសិនអ្នកដឹងខុសត្រូវជារៀនច្បាប់អីទៀតប៉ិនប្រវត្តិខុសហើយប្រវត្តិខុសអត់មានខ្លួនឯងអត់មានទោសទៀតធ្វើទោសបជាដាក់ភិរិយាកាត់សេចក្តីខុសច្បាប់បង្ហាញតុលាការវិញទៅដាក់ទោសតុលាការហ្នឹងក្រុមប្រឹក្សាអង្គចៅក្រមទៅដាក់ទោសតុលាការហើយក្រសួងយុត្តិធម៌ទៅពិនិត្យមើលក្រសួងយុត្តិធម៌ធ្វើឲ្យត្រឹមត្រូវយុត្តិធម៌មិនទេធ្វើត្រឹមត្រូវមានទៅធ្វើឲ្យអើហើយទៅធ្វើខុសទេទៅធ្វើតោកដោយប្រជារាស្ត្រចំពោះច្បាប់មុខច្បាប់ប្រជារាស្ត្រក្តីអ្នករដ្ឋការក្តីសិតតែចំពោះមុខច្បាប់ទាំងអស់តែខុសគឺធ្វើតាមច្បាប់មានលើកលែងតោកទេគឺទៅនឹងវាតើប្រជារាស្ត្រលងងមិនចេះច្បាប់ទៅវាបាក់វាគេពួកនេះរៀនច្បាប់ទៅទៀតហើយមើលងាយប្រជារាស្ត្រ
ចាប់ជារៀដាក់គុកដាក់ច្បាក់ដោយខ្ញុំគ្មានហេតុផលនឹងចប់ទៅទៅបើទៅប៉ុណ្្នឹងចប់មកទៅពួកនេះនិយាយមិនញិននេះពួកនេះគឺសត្វអីទេពួកនេះហើយស្ដាប់គ្នាបានអត់ស្ដាប់គ្នាបានបងមនុស្សដឹងខុសទៅដែរអត់ស្ដាប់គ្នាបានសសាងអំពើអាក្រក់ទៅនឹងធ្វើមកទេសុខខ្មែរវាទៅកម្មក្រាស់ទៅមិនបើមានស្ថាប័នគ្រប់ស្ថាប័នទទួលខុសត្រូវរយយុទ្ធធរជូនវិជារិះទៅជាអយុធធរទៅវិញធ្វើមិនចប់ហើយធ្វើមិនប្រសពខ្មែររបស់ណាមិនមើលប្រទេសគេក្នុងពិភពលោកគេគ្រប់ច្បាប់អស់ទៅហើយព្រោះនៅរបបផ្ដាច់ការអញ្ចឹងធ្វើម៉េចដូចជាអត់ជាច្បាប់ប្រទេសជឿនលើខ្មែរមានល្បីឈ្មោះជាមហាអំណាចផងមិនធ្វើអីប្រេះផ្ដាសទេឥឡូវវាចុះទៅបាតផ្សារបងចុះបាតផ្សារមើងងាយគេធ្វើមើងងាយបបប្រឆាំងហើយចាប់គេដាក់គុកថែមទៀតអាខ្លួនឯងខុសរំលាយគេខុសចាប់គេដាក់គុកថែមទៀតឯតុលាការជាយោសោបតាមតុលាការជាឧបករណ៍របស់អ្នកកាន់អំណាចទៅធ្វើខុសអញ្ចឹងមិនថាអញ្ញាធុខខែធ្វើខុសទៅការពារប្រជារាស្ត្រអត់អត់ការពារធ្វើបាបប្រជារាស្ត្រថែមទៀតស្របតាមអ្នកកាន់អំណាចផ្ដាច់ការនឹងទៀតណៃធ្វើយ៉ាងត្រូវទេអពុតុលាការនេះហ៎ថ្ងៃនេះប៉ុណ្្នឹងចុះទៅសូមចប់មួយថ្ងៃនេះចាំបន្តថ្ងៃក្រោយទៀតសូមអរគុណបង thank you